នឹងឯអ្នកទាំងអស់គ្នានេះគឺជាសកម្មភាពនៅក្នុងភូមិគំរូមួយគឺភូមិបដានៅខេត្តសៀមរាបអ្នកទាំងអស់គ្នាហើយបើថាបានមកដល់ខេត្តសៀមរាបហើយមិនគួរណារំលងកន្លែងលក់នំបញ្ចុកមួយនេះទេដែលកន្លែងគាត់គឺល្បីខ្លាំងមែនទែនល្បីជាងគេនោះទៅលើរសជាតិទឹកសម្លទាំងពីរប្រភេទរបស់គាត់នឹងណានិយាយបានថានេះគឺជាវីដេអូទី1សម្រាប់ Two Sister ដែលបានទៅដល់ខេត្តសៀមរាបហើយបានថតដែលភូមិនេះគឺគេដាក់ឈ្មោះថាភូមិគំរូណានៅពេលដែលយើងទៅដល់គឺមានអារម្មណ៍ថាភូមិនេះគឺស្អាតមែនទែននិយាយទៅគឺថានៅទីនេះគឺស្រស់ស្រាយតែម្ដងហើយសម្រាប់ជាពលរដ្ឋដែលគាត់រស់នៅទីនេះណាគឺថារស់រាយរាក់ទាក់ហើយអ្វីដែលពិសេសហ្នឹងគឺនៅពេលដែលយើងទៅដល់ឃើញពួកគាត់លក់ដូរហូរហែតាមដងផ្លូវតែម្ដងហើយនេះដោយអ្នកទាំងអស់គ្នាឃើញអញ្ចឹងគឺគាត់មានលក់ទឹកសម្លពីរប្រភេទណាទាំងប្រភេទទឹកសម្លការីក៏ដូចជាទឹកសម្លប្រហែលសម្រាប់ពុកម៉ែបងប្អូនដែលបានមកដល់ខេត្តសៀមរាបមិនគួរណាភ្លេចមកកន្លែងនេះទេដោយសារតែយើងចូលមកដល់ទីនេះគឺជាប្រភេទទឹកសម្លរសជាតិខេត្តសៀមរាបផ្ទាល់តែម្ដងសម្រាប់ទឹកសម្លរបស់គាត់គឺមានទាំងពោះត្រីពងត្រីហើយនេះគឺជាការីរបស់គាត់ណាសម្រាប់ធូស៊ីស្តើវិញគឺកំងហៀងឆើនចានដែរដូចដែលឃើញអញ្ចឹងគឺយើងអាចដាក់ទឹកសម្លរប្រហើរលាយជាមួយសម្លរការីក៏បានដែរហើយអ្វីដែលសំខាន់គឺគាត់មានជ្រក់ត្រសក់នេះអ្នកទាំងអស់គ្នាផ្ទាប់ជាមួយនឹងនំបញ្ចុកទៅគឺកាន់តែចូលជាតិធ្វើឲ្យនំបញ្ចុកកាន់តែឆ្ងាញ់ណាហើយអន្លក់របស់គាត់វិញគឺឃ្យូខ្ចីតែម្ដងគាត់ដាក់ឲ្យយើងស្រស់ស្រស់អញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលមកខេត្តសៀមរាបគួរណាតែឆ្លៀតចូលភូមិព្រះដាក់បន្តិចទៅហើយកុំភ្លេចមកសាកនំបញ្ចុកនៅកន្លែងនេះជាពិសេសនោះគឺខាងមុខនេះគឺជាឱកាសបុណ្យចូលឆ្នាំអញ្ចឹងធូស៊ីស្ទ័រជឿជាក់ថាមានពុកម៉ែបងប្អូនច្រើនដែលមានគម្រោងទៅលេងខេត្តសៀមរាបណាអញ្ចឹងបើថាបានទៅដល់ទឹកដីអង្គរទឹកដីសៀមរាបហើយកុំភ្លេចចូលភូមិព្រះដាក់ព្រោះថានៅភូមិព្រះដាក់គឺមានលក់អាហារច្រើនប្រភេទមែនទែនមិនថាជាប្រភេទនំបញ្ចុកក៏ដូចជាអាកោឯងក៏ប៉ុន្តែនៅក្នុងវីដេអូនេះ Two Sister ណែនាំកន្លែងលក់នំបញ្ចុកមួយនេះសិនអញ្ចឹងណាហើយវីដេអូរបស់យើងគឺបានឈានមកដល់ទីបញ្ចប់ហើយបាយបាយ